គេមកហើយអ្វីដែលយើងទាំងរងចាំបានមកដល់បងប្អូនអ្នកដែលកំងទូកស្មាច់ពីប៉ូលីអានឹងបានមកដល់ហើយមួយគឺនេះគឺសិតជាសេះរបស់មួយរបស់ប៉ូលីទេដែលគេកំងហើយនៅមានច្រើនក្របទេបាទណាចូលបានតែ4ក្របទេប៉ុន្តែមានច្រើនក្របទេបងប្អូនប៉ុន្តែចូលមកតែ4ក្របទេអញ្ចឹងអ្នកដែលចង់កំងអីហ្នឹងកំងពីប៉ូលីក៏បានកំងពីមេប៉ូលីក៏បានដែរបើខ្ញុំចាំខ្ញុំដាក់នៅក្រោមខមមិនដូចខ្ញុំនិយាយពីដើមវីដេអូអញ្ចឹងបើសិនជាយើងចង់បានទូកស្មាច់រត់លឿនទូកសម្រាប់រកស៊ីទូកអីខ្នាតអីក៏មានដែរនៅក្នុងនឹងជំរាបសួរហើយក៏សួស្តីបងប្អូនទាំងគ្នាថ្ងៃនេះនំបងប្អូនទាំងគ្នាមកទស្សនាវីដេអូខ្ញុំថ្ងៃហ្នឹងគឺខ្ញុំទៅយកទូកស្មាច់ហ្នឹងគឺមិនមែនទូកស្មាច់របស់ប៉ូលីទេបងប្អូនគឺទូកស្មាច់របស់មួយប៉ូលីដែលកំងពីប៉ូលីទៅជាមកបោះដូចជាបានតែ4គ្រាប់ទេនៅមានច្រើនគ្រាប់ទៀតហើយយើងយកមកតឡើងខ្លួនឯងចាប់គប់ចាប់អីហើយខែនេះប៉ូលីរៀងរវល់ទៀតបងប្អូនដោយសារខែនេះគឺជាខែពប៉ាល់ហើយតែទឹកអត់ទាន់មកដល់ទេប៉ុន្តែពួកគាត់កំងឲ្យស្រេចហើយកំងដើម្បីរកស៊ីរបស់គាត់ទេទាក់ទងនឹងការរៀបទទួលវគ្គហ្មងអីទេគាត់ទិញឲ្យស្រេចមួយវិញទៀត fan កុំភ្លេចហៅបងប្អូនពួកម៉ាក់យាយតាពូមិញអីទៅទស្សនាស្រែដំការរត់ណាទាំងអស់គ្នាកុំភ្លេចណាហើយអ្នកឡើងចាប់នឹងក្មួយញ័រយើងមាន2នាក់ទៀតចាំតម្លាក់ទូកស្មាច់ហើយទូកស្មាច់ហ្នឹងគឺវាអត់សូវធ្ងន់ប៉ុន្មានទេបងប្អូនគឺវារាងស្រាលទេគេកំងហ្នឹងលក្ខណៈថារស់ស៊ីទេប៉ុន្តែអាចរត់លបឿនបានប៉ុន្តែបើបងប្អូនចង់កំងទូកស្មាច់ទូកអីហ្នឹងចាំខ្ញុំដាក់ Facebook ប៉ូលីនៅខាងក្រោមអញ្ចឹងនៅក្នុង comment ណាបងប្អូនបើអាចកំងបានហើយជាពិសេស fan ទូកស្មាច់ហើយនឹងទូកងអីហ្នឹងកុំត្រូលប៉ូលីអ្នកដែលក្បាលកោះព្រាតបែកហើយនឹងកញ្ចោហ្នឹងจะដល់ប៉ូលីប៉ុណ្ណាហើយមកជួយគ្រប់គ្រងដល់គ្នាបើសិនតលេងប៉ូលីបាននៅខាងភូមិកូនក្រៃយើងហ្នឹងខ្ញុំសូមសរសើរខេត្តពោធិ៍សាត់យើងហើយតាមភូមិនីមួយៗគឺគាត់យល់ដឹងកាន់តែច្បាស់ទាក់ទងនឹងការបែងចែកសម្រាមហើយតាមភូមិមួយខ្ញុំភាគច្រើនខ្ញុំអត់ឃើញកម្រមានសម្រាមពួកគាត់បានបែងចែកទុកដាក់ហើយនឹងយើងកំទេចចោលឬដុតចោលអីបានរៀបរយយីទៅស្អាតហើយលើកទឹកចិត្តឲ្យពួកគាត់បន្តបែបហ្នឹងទៀតបងប្អូនគឺល្អណាស់ហើយខេត្តពោធិ៍សាត់ហ្នឹងក៏ល្បីដែរទាក់ទងនឹងការរៀបចំដណ្ដាប់ធ្នាប់អីហ្នឹងខាងខេត្តពោធិ៍សាត់យើងគឺរៀបចំបានល្អដោយសារថ្នាក់ដឹកនាំរបស់យើងគាត់ថាចេះបើសិនជាមានប្រធានភូមិគឺអត់មានសម្រាមតែបើសិនជាមានសម្រាមគឺអត់មានប្រធានភូមិពាក្យមួយឃ្លាហ្នឹងគឺល្អណាស់បងប្អូនពាក្យស្លោកហើយចូលមកដល់វីដេអូយើងវិញយើងចិត្តដល់សាលាឃុំកញ្ចោហើយបងប្អូនហើយយើងដល់ផ្លូវនេះគឺយើងសុទ្ធយកហ្មងប៉ុន្តែយើងមើលស្វែងមើលស្នាមដែរទាក់ទងនឹងការបើកបរយើងប្រយ័ត្នទាំងអស់គ្នាការបើកបរវាអត់មានអីជាបញ្ហាទេបើសិនជាយើងបើកបរគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាហើយកន្លែងនេះគឺជាកន្លែងទុកទឹកសម្រាប់កសិករយើងបងប្អូនខាងឃុំកញ្ចោហើយខាងភូមិកូនក្រែគេទៀតក៏មានដែរបងប្អូនកន្លែងទេពូលីកន្លែងទេខ្ញុំហ្នឹងគឺក៏មានដែរកន្លែងទុកទឹកហើយក៏សង្ឃឹមថាឆ្នាំនេះគឺកសិករយើងទទួលបានតម្លៃស្រូវមួយតម្លៃល្អគួរសមមិនដូចឆ្នាំមុនបងប្អូនវីដេអូនេះរឿងវែងទេបងប្អូនខ្ញុំអត់ចង់កាត់ទេខ្ញុំចង់ថតវាវែងដោយសារផុសទៅដើម្បីឲ្យបងប្អូនឃើញងាយស្រួលទៅនឹងការមើលវីដេអូអត់ចង់ដាក់មួយកណាត់ទេអញ្ចឹងវីដេអូនេះរឿងវែងបងប្អូនកុំប្រកាន់ឲ្យឃើញចុច like ចុច share ផងមកដល់កន្លែងនេះគឺយើងកន្លែងដែលយើងត្រូវបត់ទៅយកទូកហើយបត់កន្លែងហ្នឹងគឺមេប៉ូលីហ្នឹងបានផ្ញើវ៉ាន់មកដាក់នៅកន្លែងនេះនៅគេដូចជាសាលាបឹងកទួតគេហៅជាកាមហ្នឹងហើយក៏ឆ្លងកាត់ផ្លូវអាលុះអាលៀងហ្នឹងផ្លូវលក្ខណៈថាអាលាក់ចង់រុះថ្លើមបងប្អូននិយាយថាអ្នកដែលជិះមកពីពេញឬជិះមកពីអីហ្នឹងផ្លូវហ្នឹងមិននិយាយទេគឺអាលាក់ណាតែសង្ឃឹមថាអនាគតទៅគឺនឹងធ្វើសង្ឃឹមថាផ្លូវលុះអាលៀងហ្នឹងគឺគេនឹងធ្វើក្នុងកសួរឆាប់ហើយបន់ឲ្យតែគេធ្វើឆាប់ទេដើម្បីឲ្យភាពងាយស្រួលនៃការអ្នកដែលជិះមកពីពេញជិះតាមកាត់តាមហ្នឹងមកខាងឲ្យគេខាងកញ្ចោខាងអីហ្នឹងគឺផ្លូវស្រួលតែបើសិនជាអត់ធ្វើទេពិបាកណាស់បងប្អូនអើយផ្លូវហ្នឹងគឺពិបាកមែនតើណាគឺមិនលេងសើចទេណាអាលាក់ដល់សួតកាន់មកចូលវីដេអូយើងវិញយើងលើកម៉ាស៊ីន6សេនហ្នឹងមិត្តភ័ក្តិប៉ូលីគេបានទិញម៉ាស៊ីន6សេនដើម្បីបូមទឹកស្រែសម្រាប់ប្រមូលផលឆ្នាំហ្នឹងគេមកហើយអ្វីដែលយើងទាំងរងចាំបានមកដល់បងប្អូនអ្នកដែលកំងទូកស្មាច់ពីប៉ូលីអានឹងបានមកដល់ហើយមួយគឺនេះគឺសិតជាសេះរបស់មួយរបស់ប៉ូលីទេដែលគេកំងហើយនៅមានច្រើនក្របទេបាទណាចូលបានតែ4ក្របទេតែមានច្រើនក្របទៀតមួយហើយវីដេអូនេះក៏ដល់ទីបញ្ចប់ដែរសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយបាយបាយ